วิธีធ្វើឲ្យទូរស័ព្ទ iPhone យើងដើរលឿនដូចជាទូរស័ព្ទតែទិញថ្មីបកពីប៉មចឹងថែមទាំងលេង game smooth ទៀតអញ្ចឹងចំណុចនេះបើសិនជាអ្នកគ្នាត្រឡប់លេងទូរស័ព្ទគឺកុំលេងដល់លក្ខណៈមួយថាដល់អស់លុតឈប់អញ្ចឹងចន្លោះថ្មដែលវាធ្វើឲ្យ smooth នឹងទូរស័ព្ទយើងដើរលឿនគឺចាប់ពី40ដេញទៅ80អញ្ចឹងអ្វីដែលខ្ញុំនិយាយគឺចង់និយាយទៅភាគរយថ្មមិនមែនជាធម្មពលថ្មនៅក្នុងដែលខ្ញុំបង្ហាញពីដំបូងទេកុំត្រឡប់លេងឲ្យវាឲ្យលុតអត់សោះអូខេអញ្ចឹងចូលដល់ចំណុចទី2យើងចូលនឹង setting អ្នកគ្នាគាត់ចូលទៅរកពាក្យថា accessibility ហើយ scroll ចុះក្រោមទៅរកពាក្យថា motion ចឹងកន្លែងនេះបើសិនជាឃើញបើកអ្នកគ្នាទៅតែបិទសម្រាប់ទូរស័ព្ទដែលមិនដែលពោះគេបើកកន្លែងហ្នឹងគឺឃើញលក្ខណៈ motion នេះ load ស្អាតក៏ប៉ុន្តែបើសម្រាប់អ្នកគ្នាមិនដែលទៀបចាប់ពី7ចុះក្រោមកុំបើកឲ្យត្រូវតែបិទអូខេចំណុចទី3ចូលនឹង setting ដដែលយើងប៉ះលើពាក្យ accessibility ហើយយើង phone scroll ទៅរកពាក្យ touch កន្លែងនេះយើងប៉ះលើពាក្យថា haptic touch ឡើងខាងលើដែលមានពាក្យថា fast បើសិនជាបងប្អូនទូរស័ព្ទគិតថាដើរ touch ដើរលឿនដែរកុំយក fast ខាងលើអីនឹងមើលស្រាប់តែបងប្អូនដើរយឺតចាំយក fast ខាងលើអូខេអញ្ចឹងបើស្គីនទូរស័ព្ទរបស់អ្នកនេះដើរគឺតែលឿនហើយយើងយកតែ default ក៏ដើរតែបានហើយកុំលឿនពេកលក្ខណៈតែលឿនពេកគឺថ្មវាស្រក់តាមនឹងតិចដែរចឹងចំណុចបន្ទាប់ចុងក្រោយគេនៅក្នុង setting ដដែលបងប្អូន scroll ទៅរកពាក្យថា general ហើយ scroll ចុះក្រោមគេបង្អស់ទៅរកពាក្យថា shutdown វិធីនេះគឺខ្ញុំធ្វើបានផលតាំងពីចំនួន iPhone 4 5ឡើងលើម្លេះនេះប៉ះឡើងប៊ីតុង home នេះ hold វាឲ្យជាប់ពីរៀនយូរទៅវាចេញនៅលេខកូដចាក់សារមកចប់នៅពេលនេះទូរស័ព្ទ iPhone យើងនឹង clearance ស្អាតដើរលឿនដូចទូរស័ព្ទអ្នកគ្នាទៅទិញថ្មីចឹងឬក៏បើទូរស័ព្ទអ្នកគ្នាអត់មានបែបហ្នឹងអ្នកគ្នាគិតថាប្រើតែ7ចុះក្រោមឬក៏7ចុះគេក៏ចែកលំតង់ power ឲ្យជាប់ជាងមកហើយយើងយកមេដៃយើង hold នៅកន្លែងនេះយើងយូរតិចមកឡើងតង់ home វានេះនោះទូរស័ព្ទ iPhone នេះនឹង clearance ស្អាតដើរលឿនទាំងអ្នកគ្នាលេង game ក៏លក្ខណៈ smooth ហើយបើកសោវិញនោះវានឹងមកដូចដើមហើយល្អរដាស់ដូចថ្មីចឹង